ប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំប្រទេសអូស្ត្រាលីអ្នកស្រី Elaine Pearson អំពាវនាវឲ្យរដ្ឋាភិបាលអូស្ត្រាលីចាត់វិធានការជាក់លាក់មួយចំនួនប្រឆាំងទៅនឹងឥណ្ឌំសេនីកម្ពុជា12រូបដែលអង្គការអន្តរជាតិមួយនេះឲ្យឈ្មោះថាជាបុគ្គលមានបាតដៃកខ្វក់ព្រមទាំងជនដទៃទៀតដែលរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាការអំពាវនាវនេះធ្វើឡើងតាមរយៈសំណេរមួយរបស់អ្នកស្រីចុះផ្សាយដោយសារព័ត៌មានអូស្ត្រាលី The Sydney Morning Herald នៅថ្ងៃទី16ខែកក្កដានេះអ្នកស្រី Elaine Pearson លើកឡើងនៅក្នុងអត្ថបទរបស់អ្នកស្រីដោយស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីគួរចាត់វិធានការបន្ទាន់ដាក់ទណ្ឌកម្មមន្ត្រីខ្មែរបាត់ដៃកខ្វក់ទាំង12រូបនោះនិងបុគ្គលដទៃទៀតដែលជាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមានលក្ខណៈជាប្រព័ន្ធនៅកម្ពុជាវិធានការទណ្ឌកម្មបន្ទាន់នោះអ្នកស្រី Elaine Pearson ចង់សម្ដៅទៅលើការហាមឃាត់ទឹកតការចំពោះមន្ត្រីទាំងអស់នោះដែលឲ្យដោយមិនឲ្យពួកគាត់ជន់ទឹកដីអូស្ត្រាលីពីព្រោះអ្នកស្រីអះអាងថារដ្ឋាភិបាលអូស្ត្រាលីឃើញនៅតែផ្ដល់ការបណ្ដុះបណ្ដាលដល់មន្ត្រីកងកម្លាំងប្រដាប់អាវុធនិងនគរបាលជាតិនៃរបបលោកហ៊ុនសែនដែលធ្វើឲ្យអាដាមសណីទាំងនេះអាចនឹងធ្វើដំណើរមកអូស្ត្រាលីដើម្បីចូលរួមវគ្គបណ្ដុះបណ្ដាលណាមួយឬក៏មករំហែកាយនៅឯប្រទេសអូស្ត្រាលីនាពេលខាងមុខនោះអ្នកស្រី Elaine Pearson បន្តទៀតថារដ្ឋាភិបាលអូស្ត្រាលីមានចំណែកនៅក្នុងការជួយដោះស្រាយបញ្ហាកម្ពុជាព្រោះរដ្ឋាភិបាលអូស្ត្រាលីចំណាយលុយជាច្រើនលានដុល្លារនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដើម្បីលើកស្ទួយការកែតម្រង់ប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាក៏ប៉ុន្តែជាអកុសលដោយសារតែថ្នាក់ដឹកនាំនៃរបបលោកហ៊ុនសែននៅក្នុងជួរកងកម្លាំងប្រដាប់អាវុធនិងនគរបាលជាតិដែលប្រកាន់បក្សពួកនិងលំអៀងផ្នែកនយោបាយនិងការរួចទោសទាំងដែលធ្វើឲ្យអ្នកទាំងអស់នោះដែលប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សហើយទើបធ្វើឲ្យកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលអូស្ត្រាលីដែលខំជួយកម្ពុជាកន្លងមកនេះគឺរលាយសូន្យអស់អ្នកស្រី Elaine Pearson បញ្ជាក់បន្ថែមទៀតថាក្រៅពីហាមឃាត់បុគ្គលទាំងអស់នោះមិនឲ្យចូលទឹកដីអូស្ត្រាលីរដ្ឋាភិបាលអូស្ត្រាលីគួរតែឈានមួយជំហានទៀតទៅបង្កក់ទ្រព្យសម្បត្តិរបស់នាយឧត្តមសេនីយ៍ទាំងនោះព្រមទាំងសមាជិកជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាដតីទៀតដែលកាន់អំណាចអស់ជិត40ឆ្នាំមកហើយតាមរយៈការគៀបសង្កត់ពលរដ្ឋនៅអំពើពុករលួយយ៉ាងធ្ងន់ធ្ងរនៅកម្ពុជានោះក៏ប៉ុន្តែអ្នកនាំពាក្យរបស់របបលោកហ៊ុនសែនលោកផៃស៊ីផានមានប្រសាសន៍ថារបបលោកនេះមិនមានការចាប់អារម្មណ៍ទៅនឹងសារអំពាវនាវរបស់អ្នកឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch នោះទេហើយចាត់ទុកការលើកឡើងរបស់អង្គការនេះថាជាចេតនាដដែលដែលគ្រាន់តែចង់បង្អាប់របបលោកហ៊ុនសែននៅមុនការបោះឆ្នោតចូលមកដល់តែប៉ុណ្ណោះប៉ុន្តែបើជឿជាយ៉ាងនេះក្តីក៏លោកផៃស៊ីផានថាសារអំពាវនាវនេះនឹងមិនប៉ះពាល់ទៅដល់ទំនាក់ទំនងរវាងរដ្ឋាភិបាលអូស្ត្រាលីនិងរបបលោកហ៊ុនសែននោះឡើយនៅក្នុងសេចក្តីបញ្ចប់នៃអត្ថបទរបស់ប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំប្រទេសអូស្ត្រាលីអ្នកស្រី Elaine Pearson គាត់បានប្រើភាសាធ្ងន់ធ្ងរថាវប្បធម៌នីតិរដ្ឋនៅកម្ពុជាឬក៏ទម្លាប់ទុកឲ្យជនល្មើសរួចខ្លួនពីសំណាញ់ច្បាប់ត្រូវការដោះស្រាយប្រកបដោយការបដិញ្ញាចិត្តខ្ពស់មិនមែនទុកចោលឲ្យមិនអើពើឬក៏មិនចាត់ការនោះទេអ្នកស្រីសរសេរបន្ថែមទៀតថាយើងត្រូវតែធ្វើយ៉ាងម៉េចឲ្យមន្ត្រីកម្ពុជាដែលរំលោភសិទ្ធិមនុស្សទាំងនោះដឹងថាពួកគេមិនអាចគេចផុតពីទោសទណ្ឌចំពោះទង្វើដែលពួកគេបានប្រព្រឹត្តនោះទេបើមិនទទួលទោសនៅប្រទេសកម្ពុជាក៏យ៉ាងហោចណាស់ត្រូវទទួលទោសនៅបរទេសដែរក្នុងឱកាសបោះឆ្នោតថ្ងៃទី29នេះខ្ញុំមានសារខ្លះចង់ជម្រាបជូនទៅបងប្អូននៅក្នុងស្រុកគឺអំពាវនាវសូមឲ្យបងប្អូនដែលមានសិទ្ធិបោះឆ្នោតនិងបានចុះឈ្មោះបោះឆ្នោតសូមកុំទៅចុះខោសូមកុំទៅបោះឆ្នោតបានឯសូមធ្វើពហិការក្នុងការចូលរួមបោះឆ្នោតហើយអ្វីក្នុងនាមយើងជាអ្នកប្រជាធិបតេយ្យតាមពិតទៅយើងគួរតែជំរុញឲ្យមានការបោះឆ្នោតទៅវិញទេប៉ុន្តែរឿងរ៉ាវកន្លងមកប្រហែលមួយឆ្នាំនេះដែលបានកើតឡើងនៅក្នុងប្រទេសយើងបងប្អូនទាំងអស់គ្នាជ្រាបហើយខ្ញុំមិនពិបាករាយរ៉ាទេដូច្នេះហើយបានជាខ្ញុំរួមជាមួយនឹងបងប្អូនរួមជាតិនៅឯនេះសមុទ្រសូមអំពាវនាវហើយអំពាវនាវទៀតយ៉ាងទទូចបំផុតសូមឲ្យបងប្អូនជួយសង្គ្រោះប្រទេសជាតិយើងសង្គ្រោះលទ្ធិប្រជាធិបតេយ្យនៅក្នុងស្រុកហើយការសង្គ្រោះជាតិនិងសង្គ្រោះលទ្ធិប្រជាធិបតេយ្យនេះគឺដើម្បីស្រោចស្រង់ឲ្យប្រទេសខ្មែរយើងដើរនៅលើផ្លូវត្រូវវិញដូច្នេះសូមបងប្អូនធ្វើពហិការកុំទៅចូលរួមបោះឆ្នោតពីព្រោះជាការបោះឆ្នោតមួយដែលคล้ายคล้ายដែលគ្មានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌គ្មានគណៈបកជំទាស់ដែលធំជាងគេដែលជាតំណាងប្រជាពលរដ្ឋមកជំហៀងប្រទេសចូលរួមទេគឺគេរៀបចំឡើងជាបៃលុកបៃលោដើម្បីបំផន់មតិជាតិនិងអន្តរជាតិតែប៉ុណ្ណោះដូច្នេះហើយខ្ញុំសូមអំពាវនាវយ៉ាងទទូចសូមបងប្អូននៅផ្ទះហើយបងប្អូនខ្លះប្រហែលជាមានការភ័យខ្លាចយើងជួលបាន
ថានៅក្នុងស្រុកយើងមានការគម្រាមកំហែងនិងមានការយល់ភ័យខ្លាចក៏ប៉ុន្តែកណាមានមនុស្សមកជំនៀងនគរមិនទៅបោះឆ្នោតមិនអាចណាមកចាប់យើង3 4លានអ្នកបានទេបាទដូច្នេះគេគ្រាន់តែបន្លុយមកនៅពាក្យគម្រាមកំហែងប្រយ័ត្នចេះប្រយ័ត្នចុះប្រយ័ត្នគេឲ្យឃើញស្នាមជលក់ដៃជលក់អីហ្នឹងនឹងជាការគម្រាមកំហែងមួយសព្វសារបងប្អូនគឺថារដ្ឋអំណាចនៅប្រទេសខ្មែរมันอาจធ្វើទុកបុកម្នេញมันអាចមកគៀងគោมันអាចមកគម្រាមកំហែងឲ្យបងប្អូនទៅជួសទៅបោះឆ្នោតបានទេដូច្នេះហើយសូមបងប្អូនថ្ងៃ29ហ្នឹងថ្ងៃបោះឆ្នោតហ្នឹងគឺថាសូមនៅផ្ទះឬធ្វើកិច្ចការអីក៏បានដែរมันបាច់ទៅបោះឆ្នោតទេហើយជឿចុះថាគេมันអាចចាប់មនុស្សមកជំនៀងនគរយកទៅដាក់គុកបានទេហ្នឹងហើយខ្ញុំគ្រាន់តែសំណូមពរប៉ុណ្្នឹងពីព្រោះតែដោយក្តីអាណិតអាសូរប្រទេសជាតិយើងមាតុភូមិយើងហើយនឹងបងប្អូននៅក្នុងស្រុកដូច្នេះយើងសូមចូលរួមជួយពីចម្ងាយជួយតាមរលកធាតុអាកាសនៃវិទ្យុអស៊ីសេរីហើយនឹងសូមឲ្យបងប្អូនយល់ពីការដែលយើងខំប្រឹងប្រែងនេះមិនមែនដើម្បីយើងនៅក្រៅស្រុកទេតាមពិតយើងមានជីវភាពរស់នៅយើងមានភាពសុខដុមរមនាមានសុខភាពសន្តិសុខគ្រប់គ្រាន់ប៉ុន្តែអ្វីដែលយើងនឹកគិតដល់មាតុភូមិរបស់យើងនឹងបងប្អូនជនរួមជាតិជាចុងក្រោយនេះខ្ញុំសូមអំពាវនាវយ៉ាងទទូចសូមឲ្យបងប្អូននៅក្នុងស្រុកដែលគ្រប់អាយុបោះឆ្នោតបានចូលឈ្មោះបោះឆ្នោតសូមមេត្តាសូមមេត្តាកុំទៅចូលរួមបោះឆ្នោតខ្លែងៗនេះឲ្យសោះមានតែពិធីនេះទេដែលបងប្អូនអាចចូលរួមចំណែកការពារសង្គ្រោះមាតុភូមិយើងហើយដាក់កម្ពុជាឲ្យដើរលើផ្លូវប្រជាធិបតេយ្យពិតប្រាកដមួយវិញសូមអរគុណសូមជម្រាបលាបានលននាងជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញសម្រាប់ពញាពេលជំរះក្តីផលិតករខ្សែភាពយន្តជនជាតិអូស្ត្រាលីលោក James Richardson ទៅក្រោយពេលបោះឆ្នោតរួចគឺនៅថ្ងៃទី16ខែសីហាឯណោះវិញមេធាវីការពារក្តីឲ្យលោក James Richardson គឺលោកគង់សំអនអះអាងថាការពញាពេលនេះគឺដោយសារតែលោកបានដាក់ពាក្យស្នើសុំទៅតុលាការកាលពីថ្ងៃសុក្រទី13ខែកក្កដាកន្លងទៅលោក James Richardson ត្រូវបានសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់ពីបទប្រមូលផ្ដុំព័ត៌មានធ្វើឲ្យអន្តរាយដល់ការការពារជាតិតាមមាត្រា446នៃក្រមព្រហ្មទណ្ឌដោយសារតែលោកបានបង្ហោះយន្តហោះ drone ថតក្បួនឃោសនារបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃចុងក្រោយនៃការឃោសនាបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2017នៅភ្នំពេញលោក James Richardson ត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2017នៅថ្ងៃទី9ខែសីហាឆ្នាំ2017ចៅក្រមសាលាឧទ្ធរណ៍បានសម្រេចតម្កល់សាលក្រមសាលាដំបងនិងបដិសេធសំណើសុំនៅក្រៅឃុំរបស់មេធាវីការពារក្តីឲ្យជនជាតិអូស្ត្រាលីរូបនេះដោយបញ្ជូនសំណុំរឿងឲ្យទៅចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញវិញថ្មីៗនេះលោក James Richardson បានផ្ញើលិខិតសុំទោសមួយច្បាប់ទៅលោករដ្ឋមន្ត្រីហ៊ុនសែនចំណែករដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Julie Bishop កាលពីពេលកន្លងទៅនេះក៏បានសរសេរលិខិតមួយច្បាប់ទៅរដ្ឋមន្ត្រីការបរទេសប្រទេសកម្ពុជាគឺលោកប្រាក់សុខុនពីករណីឃុំខ្លួនលោក James Richardson នេះដែរក៏ប៉ុន្តែលិខិតនោះមិនបានបង្ហាញខ្លឹមសារជាសាធារណៈនោះឡើយហើយរហូតមកដល់ពេលនេះលោក James Richardson នៅតែបន្តជាប់ឃុំនៅក្នុងពន្ធនាគារដដែលបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែទស្សនាទូរទស្សន៍អេស៊ីសរ៉ៃផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកព័ត៌មានពីប្រទេសកម្ពុជានៅពេលនេះក៏មានភាពដូចថានៅតាមមូលដ្ឋានក៏មានបញ្ហារដ្ឋបတ်សិទ្ធិសេរីភាពយ៉ាងច្រើនប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែការបណ្តេញពីលំនៅឋានក៏កំពុងតែរងគ្រោះប៉ុន្តែមន្ត្រីដែលនៅក្នុងគណៈបកសង្គ្រោះជាតិនិងចលនាសង្គ្រោះជាតិឯនេះវិញខំប្រឹងតស៊ូមតិនៅខាងក្រៅប្រទេសដើម្បីធ្វើយ៉ាងណាឲ្យមានការយកចិត្តទុកដាក់ដល់ការបោះឆ្នោតនៅកម្ពុជាក៏ដូចជាបញ្ហាជីវភាពគ្រួសារនៅឯប្រទេសកម្ពុជាតាក់ទងជាមួយនឹងជនរងគ្រោះទាំងនោះអតីតប្រធានអង្គការការពារសិទ្ធិលំនៅឋានលោកសៀភិរមឯនេះដែលបាននិរទេសខ្លួនពីប្រទេសកម្ពុជាដើម្បីសវត្ថិភាពកំពុងតែចូលរួមយ៉ាងសកម្មនៅក្នុងចលនាសង្គ្រោះជាតិដែលលោកអះអាងថាដើម្បីសង្គ្រោះជាតិសម្រាប់ប្រជាប្រដ្ឋខ្មែរទូទៅព្រោះប្រទេសកម្ពុជាមិនមែនជាជាតិរបស់លោកហ៊ុនសែនឬក៏បកពួកមន្ត្រីកាន់អំណាចផ្ដាច់មុខណាមួយនោះទេពេលនេះគឺក្នុងពេលកំពុងតែធ្វើយុទ្ធនាការម្រាមដៃស្អាតនិងអំពាវនាវឲ្យប្រជាប្រដ្ឋខ្មែរកុំទៅបោះឆ្នោតលោកស៊ីភិរមបានធ្វើជាស្ពានចម្លងនាំសារដែលស្ដីអំពីទុកសោករបស់ប្រជាប្រដ្ឋនៅភ្នំបាទដែលកំពុងតែរងទុកវេទនាដោយសារតែការបណ្ដេញចេញពីផ្ទះសម្បែងនោះបាទឥឡូវនេះខ្ញុំនឹងសម្ភាសលោកស៊ីភិរមផ្ទាល់តាមប្រព័ន្ធ Skype ជុំវិញបញ្ហានេះបាទសូមជម្រាបសួរលោកស៊ីភិរមបាទ
បាទសូមជម្រាបសួរបាទលោកអនុរិទ្ធបាទសូមជម្រាបសួរដល់ប្រិយមិត្តតាមដានទូទាំងទីស្រីទាំងអស់ទីទីក្រុមផងដែរបាទបាទលោកស៊ីភិរមឥឡូវនេះគឺការបោះឆ្នោតជាតិនៅមិនដល់2សប្តាហ៍ទៀតទេព្រោះថ្ងៃនេះថ្ងៃទី16ទៅហើយអញ្ចឹងនៅសល់តែ13ថ្ងៃទៀតទេព្រោះការបោះឆ្នោតនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាលោកស៊ីភិរមដែលចូលរួមយ៉ាងសកម្មនៅក្នុងចលនាសង្គ្រោះជាតិដែលមួយរយៈពេលចុងក្រោយនេះគឺមានការមានភាពរំជើបរំជួលនៅក្នុងការតស៊ូមតិនឹងដូចជាការធ្វើយុទ្ធនាការរៀបដៃស្អាតនិងការដែលធ្វើយ៉ាងម៉េចផ្សព្វផ្សាយព័ត៌មានទៅដល់ប្រជាពលរដ្ឋខ្មែរនោះកុំឲ្យទៅបោះឆ្នោតតើការផ្សព្វផ្សាយនេះបានលទ្ធផលយ៉ាងដូចម្តេចហើយកំពុងតែធ្វើអ្វីបន្តទៀតបាទលោកសៀវភិរមបាទអរគុណណាចំពោះសំណួរដ៏មានសារៈសំខាន់បាទក្នុងចំណោមអ្នកដឹកនាំនៅក្នុងចលនាសង្គ្រោះជាតិពីព្រោះយើងដឹងហើយថាចលនាសង្គ្រោះជាតិគឺជាចលនារបស់ប្រជាប្រដ្ឋខ្មែរទាំងអស់គ្នាដែលស្រឡាញ់នៅសិទ្ធិប្រជាធិបតេយ្យស្រឡាញ់នៅសិទ្ធិសេរីភាពហើយយើងឃើញហើយដោយសារតែសិទ្ធិសេរីភាពហើយនិងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាត្រូវបានសម្លាប់ដោយលោកហ៊ុនសែនដែលគាត់ល្មមអំណាចគាត់មិនចេះតែចាំនឹងអំណាចហើយដើម្បីជីវភាពរស់នៅទូទាម្នាក់ឯងទោះបីជាប្រជាពលរដ្ឋរាប់លានអ្នកជួបទុក្ខលំបាកវេទនាកាលណាក៏គាត់មិនឈឺចាប់មិនខ្វល់ពីការទុក្ខលំបាករបស់ប្រជាពលរដ្ឋដែរដូច្នេះហើយចលនានៅក្នុងចលនាសង្គមជាតិនេះគឺថាយើងបានប្រឹងប្រែងតាមរយៈការសន្ទនាការខលទូរស័ព្ទតាមរយៈបណ្ដាញសង្គមនានាដែលយើងស្ពតអ៊ីនធឺណិតដំណងគ្នាប្រឡងមកនេះគឺថាយើងជាយាមពង្រឹងស្មារតីបងប្អូនជាប្រដ្ឋនៅក្នុងស្រុកហ្នឹងឲ្យបងប្អូននៅក្នុងស្រុកហ្នឹងកុំឲ្យមានការភ័យខ្លាចចំពោះជនបដិការដែលតែងតែបំផិតបំភ័យបងប្អូនខំឲ្យបងប្អូនទៅបោះឆ្នោតនៅថ្ងៃទី29ដូច្នេះយើងត្រូវតែចូលរួមទាំងអស់គ្នាតាមរយៈយុទ្ធនាការរៀបដៃស្អាតហ្នឹងគឺថាយើងគេងផ្ទះទាំងអស់គ្នាបើសិនជាយើងគេងផ្ទះទាំងអស់គ្នាខ្ញុំជឿថាអ្នកដែលលមោអំណាចហ្នឹងគឺថាมันអាចធ្វើអីបងប្អូនបានទេហើយនេះជាការជួយស្រោចស្រង់ប្រទេសកម្ពុជានិងលទ្ធិប្រជាធិបតេយ្យរបស់យើងទាំងអស់គ្នាតែមិនមែនតែពួកក្រុមថ្នាក់ដឹកនាំចលនាសង្គមជាតិទេគឺថាវាត្រូវការឲ្យមានការរួបរមសាមគ្គីគ្នារវាងខ្មែរនៅក្នុងស្រុកខ្មែរនៅក្រៅស្រុកហើយយើងសាមគ្គីគ្នាអ្វីដែលខ្មែរក្រៅស្រុកអាចជួយបងប្អូនបានអ្វីដែលខ្មែរក្នុងស្រុកត្រូវតែជួយខ្លួនឯងពីព្រោះបើសិនជាយើងមិនជួយខ្លួនឯងទេយើងឃើញហើយរយៈពេល5ឆ្នាំទៅមុខទៀត10ឆ្នាំទៅមុខទៀតគឺបងប្អូនអ្នកដែលនៅក្នុងស្រុកហ្នឹងគឺជាអ្នកដែលរងគ្រោះវេទនាដោយរបបអាចារដោយរបបកេងប្រវ័ញ្ចជិះជាន់យកប្រជាពលរដ្ឋទៅជាទីសកលដើម្បីបំរើនៅផលប្រយោជន៍ក្រុមគ្រួសារបាក់របស់ខ្លួនម្នាក់ម្នាក់មានលុយដុល្លាររាប់ពាន់លានដុល្លារនៅក្នុងគូសាររបស់ខ្លួនហើយមិនចេះស្កប់ស្កល់ហើយគ្មានក្តីមេត្តាយើងឃើញហើយចំណាក់ស្គប់ប្រជាពលរដ្ឋទៅធ្វើជាខ្ញុំមិនចេះគេនៅប្រទេសជុំវិញប្រទេសយើងគឺថាជួបការលំបាកខ្លាំងណាស់ដោយសារតែការដឹកនាំដែលគ្មានសតិសម្បញ្ញៈគ្មានទស្សនវិជ្ជាធម៌គ្មានក្តីមេត្តាដល់ប្រជាពលរដ្ឋហើយយកប្រជាពលរដ្ឋធ្វើជាចំណាប់ខ្មាំងដើម្បីតែការរស់រៀនតែកម្ពុជារបស់ខ្លួននោះបាទលោកសិភិរមនៅពេលដែលលោកចូលរួមនៅក្នុងចលនាមរៀមដៃស្អាតនៅផ្ទះឈ្នះឯងឬក៏ឈ្នះស្រួលលោកហ៊ុនសែនឯណោះទេដែលកាលពីមុននឹងដល់រដូវយុទ្ធនាការឃោសនាបោះឆ្នោតបើទោះជាលោកចេញឃោសនាបោះឆ្នោតហ្នឹងតាំងតពីអើយមកក៏ដោយនោះគឺតែងតែនិយាយលោកបាននិយាយនៅក្នុងគ្រាមួយថាគួរតែលោកហ៊ុនសែនខ្លួនឯងទេដែលជាអ្នកបកគោប្រកាសប្រជាពលរដ្ឋឲ្យគំទៅបោះឆ្នោតនោះព្រោះតែគណៈបកប្រជាជនដែលសមាជិកគាត់ដែលថាគ្រប់គ្រងគណៈបកប្រជាជនទៅបោះឆ្នោតទៅច្បាស់ជាជាប់ហើយឬគ្មានអ្នកដែលជាសមាជិករបស់មន្ត្រីគណៈបកប្រឆាំងទៅចូលបោះឆ្នោតហេតុអីបានជាជំរឹះនៅផ្ទះហ្នឹងនៅតែខាងចលនាសង្គ្រោះជាតិគិតថានៅតែជាមានប្រសិទ្ធភាពសម្រាប់ជាការធ្វើប្រតិការក្នុងការបោះឆ្នោតនេះបើយើងឃើញថាយុទ្ធនាការមរៀមដៃស្អាតគេងផ្ទះឈ្នះខ្មែរឬក៏គេងផ្ទះឈ្នះឯងនេះនៅតែមានប្រសិទ្ធភាពយើងឃើញហើយប្រតិកម្មរបស់
លោកហ៊ុនសែនក៏ដូចជាគណៈបកប្រជាជនកម្ពុជាហ្នឹងគឺថាតែងតែមានប្រតិកម្មនិងមានការភ័យខ្លាចតក់ស្លុតអំពីយុទ្ធនាការរបស់ចលនាសង្គ្រោះជាតិនៅក្រៅស្រុកនេះហើយខ្ញុំជឿថាយើងមិនមែនត្រឹមតែធ្វើចលនាតាមរយៈបណ្ដាញសង្គមទេគឺថាយើងមានការទំនាក់ទំនងតាមរយៈទូរស័ព្ទគេហៅថាឃោសនាបែបស្ងាត់ស្ងាត់ដូច្នេះហើយរលកនៃភាពស្ងប់ស្ងាត់របស់ប្រជាពលរដ្ឋនេះគឺជាក្តីកង្វល់ជាក្តីបារម្ភរបស់លោកហ៊ុនសែនពីព្រោះលោកហ៊ុនសែនមានការបារម្ភណាស់ពីព្រោះធម្មតាឃើញទឹកសមុទ្រស្ងប់ស្ងាត់មិនមានរលកតែវាអាចនឹងមានព្យុះមានអីនៅពេលណាមួយតែมันអាចទុះទីបានទេតែបើសិនជារលកនឹងតិចអាចមើលឃើញប្រហែលជាដឹងថាมันមានព្យុះអីខ្លាំងខ្លាទេប៉ុន្តែនៅពេលដែលប្រជាពលរដ្ឋធ្វើដោយស្ងប់ស្ងាត់ដោយចលនាយើងធ្វើដោយស្ងប់ស្ងាត់มันអាចនឹងធ្វើឲ្យលោកហ៊ុនសែនអាចរស់នៅដោយស្ងប់ស្ងាត់ដោយស្ងប់នេះបានទេគឺថាគាត់មានការតក់ស្លុតមានការព្រៃបារម្ភអំពីចលនាសង្គ្រោះជាតិនេះខ្លាំងណាស់អញ្ចឹងហើយបានជាយើងឃើញហើយទាំងអ្នកនាំពាក្យរបស់គាត់ទាំងលោកហ៊ុនសែនតែងតែប្រតិកម្មមកចលនាហើយមានការបារម្ភខ្លាចចលនាសង្គ្រោះជាតិនេះខ្លាំងបាទបាទការខ្លាចចលនាសង្គ្រោះជាតិនេះគឺជាសាររបស់មន្ត្រីគណៈបកសង្គ្រោះជាតិតែងតែលើកឡើងប៉ុន្តែលោកហ៊ុនសែនក៏ធ្លាប់លើកឡើងដែរតាំងពីមុនបោះឆ្នោត2013មកម្លេះថាចលនាឬក៏ភាពប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិតាំងពីការដែលលោកកឹមសុខាចូលគ្នាជាមួយលោកសំរងស៊ីនេះគឺគ្រាន់តែជាភ្យុះក្នុងក្អមទេអញ្ចឹងឥឡូវនេះដោយសារលោកស៊ីពីរំអះអាងថាភាពស្ងប់ស្ងាត់នេះមិនមែនបានន័យថាវាស្ងប់យ៉ាងម៉េចណាតើលោកបកស្រាយយ៉ាងម៉េចទៅវិញបាទបាទគឺថាយើងដឹងហើយថាដូចចលនាកាលពីសម័យមុនសម័យលន់ណុលដែលសម្ដេចតាសៀនុបានធ្វើចលនាស្ងប់ស្ងាត់ប្រកបប្រកាសឲ្យវិជាពលរដ្ឋកាន់កាភ្លើងឈើកាន់អីដើម្បីចូលរួមប្រយុទ្ធប្រឆាំងដេញហើយនេះហ្នឹងក៏វាជាចលនាដែលស្ងប់ស្ងាត់ហើយក៏ជាចលនាប្រកបប្រកាសពីខាងក្រៅប្រទេសរបស់សម្ដេចតាដែលជាបទពិសោធន៍នេះដែរដូច្នេះហើយបានជាលោកហ៊ុនសែនមានការបារម្ភណាស់បាទចំពោះសកម្មភាពយ៉ាងសកម្មរបស់ថ្នាក់ដឹកនាំនៃចលនាសង្គ្រោះជាតិនៅក្រៅប្រទេសដូចជានៅសហរដ្ឋអាមេរិកនៅសហគមន៍អឺរ៉ុបនិងនៅបណ្ដាប្រទេសផ្សេងៗទៀតហើយយើងឃើញហើយមិនត្រឹមតែចលនាស្ងប់ស្ងាត់របស់ប្រជាពលរដ្ឋនៅក្នុងស្រុកទេគឺថាយើងឃើញមានមហាបាតុកម្មជាច្រើនផ្សេងទៀតនៅក្នុងបណ្ដាប្រទេសប្រជាធិបតេយ្យនៅក្នុងពិភពលោកនេះដូចជានៅអាមេរិកនៅសហគមន៍អឺរ៉ុបនៅប្រទេសប្រេសត្បូងនិងប្រទេសជប៉ុនថ្ងៃនេះហើយនឹងនៅចុងខែនេះផងដែរនៅមុនថ្ងៃបោះឆ្នោត29កក្កដានេះផងដែរក៏នឹងមានការចលនាបដកម្មរបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅស្រុកដែលលោកមានក្តីអាណិតអាសូរចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកដែលពួកជនដេរឆានបានធ្វើបាបពួកគាត់គៀបសង្កត់សេរីភាពមិនឲ្យគាត់អាចបញ្ចេញមតិអាចប្រមូលផ្ដុំអាចជួបជុំប្រជុំគ្នាបានសម្បីតែប្រជុំគ្នាតែ10 20នាក់ក៏ពួកនឹងមានការភ័យខ្លាចខ្លាចការបះបោរខ្លាចការងើបឡើងប្រឆាំងរបស់ប្រជាពលរដ្ឋដែលគាត់រងគ្រោះដែលគាត់ឈឺចាប់ដោយសារតែការប្លន់រំលោភដីធ្លីទ្រព្យរបស់ពលរដ្ឋដោយសារតែមិនមានការងារធ្វើដល់ប្រជាពលរដ្ឋយុវជននិស្សិតដែលរៀនហើយគ្មានការងារធ្វើត្រូវតែធ្វើជាខ្ញុំបញ្ជាក់គេដល់ហោកទៀបដល់ពួកឲ្យអាណិតអាសូររបស់បងប្អូនប្រជាពលរដ្ឋខ្មែរក្នុងនាមយើងជាជាតិខ្មែរដូចគ្នាយើងមានក្តីអាណិតអាសូរចំពោះបងប្អូនប្រជាពលរដ្ឋជាពិសេសយុវជនជំនាន់ក្រោយដែលកើតឡើងឃើញពលិថ្ងៃឡើងត្រូវជាពាក់បំណុលគេត្រូវសងគេជំនួសជនប្រជាដែលចៃលុយបរទេសយកមកចាយវាតាមទំនៀមចិត្តមិនប្រណោះទេយកលុយទាំងអស់នោះទៅផ្ញើនៅធនាគារក្រៅប្រទេសទៀតហើយទុកឲ្យសេដ្ឋកិច្ចខ្មែរជួបការលំបាកយ៉ាងធ្ងន់ធ្ងរបាទលោកស៊ីភិរមដោយសារតែការរដ្ឋបတ်សិទ្ធិសេរីភាពខ្លាំងនៅឯប្រទេសកម្ពុជាជាទូទៅសារទៅការជួបជុំហ្នឹងគឺមិនសូវបានធ្វើបានទេបើទោះជាគាត់មានបញ្ហាតវ៉ាដើម្បីបញ្ហាយុតិធម៌ជីវភាពនៅក្នុងគ្រួសារយ៉ាងណាក្តីងាកមករឿងប្រជាពលរដ្ឋនៅឯភ្នំបាទដែលត្រូវបានអាជ្ញាធរបណ្តេញចេញពីបរិយាកាសទៅហ្នឹងគឺ
ស្ថានភាពរបស់គាត់បើតាមព័ត៌មានដែលយើងទទួលបានហ្នឹងគឺនៅតែមានភាពវេទនាយ៉ាងខ្លាំងបើទោះបីជាដំណោះស្រាយនៅបរិយាកាសឡានហ្នឹងឃើញថារៀងស្ងប់បន្តិចទៅហើយប៉ុន្តែស្ងប់ហ្នឹងគឺអ្នកខ្លះថាដោយសារតែមានការបង្ក្រាបហ្នឹងហើយលោកសៀវភិរមហ្នឹងក៏ត្រូវបានជាអ្នកជួយនាំសារពំនាំនៅទុកសោកនឹងការជួយដោះស្រាយបញ្ហាជីវភាពរបស់បងប្អូនដែលនៅតំបន់ដែលជាជនរងគ្រោះនៅភ្នំបាទដែលតើចុងក្រោយនេះស្ថានភាពរបស់គាត់នឹងយ៉ាងម៉េចទៅហើយឬសូថាផ្ដាំឲ្យជួយលក់មួកស្លឹកថ្នោតអីដើម្បីដោះស្រាយមួយកែមួយកែផងលោកស៊ីភិរមសូមជួយផ្ដល់ព័ត៌មាននេះបន្ថែមបាទបាទជាការពិតពួកគាត់គឺបន្ទាប់ពីក្រុមហ៊ុនផានីមិចតបានបណ្ដឹងជួចជ່າຍពួកគាត់តាមថ្ងៃទី3មករា2012រហូតមកដល់ពេលនេះគឺថាពួកគាត់ជួបការលំបាកខ្លាំងជាពិសេសគឺបញ្ហាជីវភាពបញ្ហាហេដ្ឋារចនាសម្ព័ន្ធរស់នៅនឹងហើយជាងឃើញហើយកន្លងមកគឺមានតែបណ្ដាអង្គការអន្តរជាតិអង្គការជាតិនិងសហប្រជាជននៅក្រៅស្រុកមានន័យតែងតែជួយឧបត្ថម្ភដល់ពួកគាត់ដូចជាជីកដំណងទឹកធ្វើផ្ទះស្លឹកព្រះទេតើជូនពួកគាត់នេះហើយយើងឃើញហើយថារដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនបានគិតគូរមិនបានយកចិត្តទុកដាក់ទៅដល់ពួកគាត់ទេទុកឲ្យពួកគាត់វេទនាតូនត្រូវបោះបង់ការសិក្សាឪពុកម្ដាយត្រូវជំពាក់បំណុលគេពីអនធានមួយទៅអនធានមួយគឺថាអ្នកខ្លះហ្នឹងគឺជួបការលំបាកខ្លាំងណាស់បើយើងនិយាយពីជីវភាពរបស់ពួកគាត់បន្ទាប់ពីរស់រៀនមានជីវិតពីរបប79ដែលលោកហ៊ុនសែនថាខ្លួនជាវរៈបុរសរំដោះជីវរៈខ្មែរបានដៃទៅទេក៏ប៉ុន្តែក្រុមគ្រួសាររបស់លោកហ៊ុនសែនមានលុយរាប់ trillion ដុល្លារហើយជីវរៈខ្មែររកតែ1ដុល្លារនៅក្នុងផ្ទះស្ទើរតែគ្មានយើងឃើញហើយទស្សនវិជ្ជាបែបនេះការរស់នៅដែលមិនមានសុល្យភាពនៃសេដ្ឋកិច្ចនៃជីវភាពយ៉ាងដូចនេះគឺថាតើពួកគាត់ជួបការលំបាកយ៉ាងដូចម្ដេចគឺយើងបានឃើញហើយទស្សនវិជ្ជាដូចទូទាស់ស៊ីសេរីបានថតបង្ហោះអញ្ចឹងគឺថាហើយយើងតែងតែចុះទៅទូសុខទុក្ខពួកគាត់ហើយនឹងជួនកាលក៏នាំនៅអ្វីៗទាំងអស់ហ្នឹងដើម្បីអំពាវនាវដល់បងប្អូនជាប្រជាខ្មែរផ្សេងៗទៀតឬក៏អង្គការផ្សេងៗទៀតអាចជួយពួកគាត់ដូច្នេះហើយនេះជាទឹកបំផាដល់ធនធានរបស់ពួកគាត់ជាងមានការណាត់ទៅពួកគាត់យ៉ាងខ្លាំងហើយពួកគាត់តែងតែអំពាវនាវដល់ពួកយើងក៏ដូចជាសប្បុរសជននានាឲ្យជួយទៅដល់ពួកគាត់ទាំងហើយយើងឆ្លៀតការនេះយើងក៏បានជួយពួកគាត់តាមរយៈការជួយយកមុខគាត់ណោតដែលពួកគាត់បានដេហ្នឹងដើម្បីយកមកលោករកកម្រៃជូនពួកគាត់បានកម្រៃខ្លះខ្លះដើម្បីពួកគាត់អាចដោះស្រាយជីវភាពមួយព្រៀងព្រៃហើយយើងក៏សូមអំពាវនាវដល់បងប្អូនសប្បុរសជនទាំងឡាយដែលអាចជួយដល់ពួកគាត់ពីព្រោះយើងរំពឹងលើរដ្ឋាភិបាលរបស់លោកហ៊ុនសែនគឺថាពួកគាត់មិនបានគិតគូរទេគឺថាយកពួកគាត់ទៅបោះចោលដោយសត្វដូចជាតិនៅទីតាំងមួយដែលមិនមានមុខបរមិនមានអាការរស់នៅសំរុំផ្លៃធ្នូជាមនុស្សទេបាទបាទអរគុណលោកសៀវភិរមបាទសូមជម្រាបលាលោកត្រាំប៉ុណ្ណេះសិនបាទបាទសូមអរគុណបាទសូមជម្រាបលាបាទលោកនាងជាទីមេត្រីអតីតមេបញ្ជាការរងកងរាជអាវុធហັດស្រុកបារាយខេត្តកំពង់ធំម្នាក់ឈ្មោះថាសនសំនៀងត្រូវអាជ្ញាធរឃាត់ខ្លួនបន្ទាប់ពីលោកបានលាតត្រដាងតាមបណ្ដាញសង្គម Facebook ឈ្មោះយមរាជលោកីពីភាពមិនប្រក្រតីនៃការចាប់គ្រឿងញៀនជិត200គីឡូក្រាមជារបស់អ្នកមានអំណាចអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីប្រាប់អាស៊ីសេរីនៅថ្ងៃទី16ខែកក្កដាថាការខលខ្លួននេះគឺធ្វើឡើងក្រោយពីអតីតមន្ត្រីរាជអាវុធហត្ថរូបនេះបំផ្លាស់ព័ត៌មានធ្វើឲ្យសាធារណជនយល់ច្រឡំប៉ះពាល់ដល់កិត្តិយសកងរាជអាវុធហត្ថលោកថាជនសង្ស័យរូបនោះកំពុងស្ថិតនៅក្នុងការស៊ើបសួរពីព្រះរាជអាជ្ញាខេត្តកំពង់ធំថ្មីៗនេះលោកសនសំនៀងបានលាតត្រដាងតាមបណ្ដាញសង្គម Facebook ដោយបង្ហាញរថយន្តកាមេរីសេរីចាស់មួយគ្រឿងជាភស្តុតាងដែលលោកអះអាងថាជារថយន្តដឹកជញ្ជូនគ្រឿងញៀន172គីឡូក្រាមពីខេត្តព្រះវិហារទៅភ្នំពេញហើយត្រូវលោកស្ទាក់ចាប់បាននៅឯស្រុកបារាយខេត្តកំពង់ធំនិងឃាត់ខ្លួនបរិសម្នាក់ជាអ្នកបើកបរកាលពីឆ្នាំ2013លោកថាក្រោយពីលោកឃាត់គ្រឿងញៀននេះធ្វើឲ្យគ្រួសាររបស់លោករលាយខាតបង់ប្រាក់ជាង300,000ដុល្លារនិងត្រូវជំពាក់បំណុលធនាគារវ៉ាន់កោ
ហើយឡានមួយនេះលោកហងថុលបានធ្វើឲ្យខ្ញុំអស់ច្រើនណាអស់ចូលប្រហែលជា300,000ដុល្លារជាងឲ្យដឹងព្រោះ3ឆ្នាំអត់មានធ្វើឲ្យកើតអត់មានរ៉ូស៊ីឲ្យកើតហើយឡានប្រភេទចឹងទេគេអាចដឹកគ្រឿងញៀនបាន172គីឡូក្រាមហើយគ្រប់ត្រអត់បើខ្ញុំយកឡានទៅដាក់សេវដាមុខផ្ទះនៅស្រុកបារាយនេះព្រោះរឿងខ្ញុំដែលចម្ពាក់វគ្គវិនជាមួយធនាគារហ្នឹងដោយសារខ្ញុំអស់ទ្រព្យសម្បត្តិតតាំងជាមួយតុលាការហើយខ្ញុំក៏ខ្ចីលុយមកបន្ថែមដើម្បីបញ្ចប់រឿងដោះស្រាយរឿងឲ្យចប់តែប៉ុណ្ណឹងទេហើយអញ្ចឹងហើយបានជាខ្ញុំចោទថាអាវុធហត្ថកំពុងធំអ្នកធ្វើឲ្យខ្ញុំរលាយអស់ទ្រព្យសម្បត្តិមិនមែនខ្ញុំចាញ់លបែងឬក៏ខ្ញុំដើរលេងលបែងគឺរឿងហ្នឹងរយៈពេល3ឆ្នាំអត់មានការងារធ្វើអត់មានប្រាក់ខែមិនអាចទៅធ្វើអ្វីកើតហើយត្រូវឡើងចុះតុលាការជាប្រចាំរាល់ពេលដែលចាំបាច់ទៅពេលតុលាការហៅសួរនិងមេធាវីហៅខ្ញុំត្រូវតែធ្វើយ៉ាងណាហើយអ្នកដែលធ្លាប់ចូលតុលាការគួរដឹងហើយរឿងប៉ុណ្ណឹងបបរដដាលបញ្ជាក់ថាម្ចាស់គ្រឿងញៀន172គីឡូក្រាមនោះគឺអាវុធហត្ថនៅមិនទាន់ស្វែងរកឲ្យមកទទួលខុសត្រូវតាមច្បាប់នៅឡើយទេគឺចាប់បានតែអ្នកបើកបរម្នាក់ហើយត្រូវបានតុលាការកាត់ទោសឲ្យជាប់គុក20ឆ្នាំឡាយនឹងបង្ហាញគាត់ថាកុំឲ្យខ្ញុំនិយាយចេះតែនិយាយខ្ញុំបង្ហាញគ្រប់ផុសតាងហើយវាអត់ទាន់បាត់តាទេហើយខ្ញុំចាប់បាននៅថ្នល់ជាតិឡាននេះហើយពេលចាប់បានវាក៏គ្រោះថ្នាក់ដូចគ្នាដែរមុននឹងចាប់បានឡានមួយហ្នឹងត្រូវចំណាយដាក់បដាញហើយដើម្បីយកទៅស្នាដៃទេស្នាដៃមិនមែនបានខ្ញុំទេបានតែលើមេខេតអីទេនឹងខ្ញុំអត់បានអីទេហើយឡាននេះមុននឹងចាប់បដាញប្រាប់ហើយតាបងឯងបើមិនអស់សាក់ក៏ងាប់ដែរគេបានប្រាប់អញ្ចឹងតែយើងទទួលហើយកាលនោះចាប់ឡាននឹងបានភ្លាមបដាញក៏ប្រាប់ដែរមាន3តោនទៀតនៅភ្នំពេញសួរថាស្រុកហ៊ានទៅយកអត់អត់ហ៊ានទេនិយាយរឿងយុទ្ធធរគេថាខាងក្រុងទុកឲ្យខាងពេញគេធ្វើការទៅកាលពីឆ្នាំ2013ហើយខ្ញុំក៏មិនដឹងនិយាយម៉េចដែរអត់បានស្នាដៃទេចាប់វាបានហើយបានទាំងអស់ទ្រព្យសម្បត្តិរលាយគ្រួសារហើយនឹងអត់ការងារបានចូលតុលាការ3ឆ្នាំឆ្លើយតបទៅក្នុងរឿងនេះអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីបដិសេធថាការលើកឡើងរបស់បុគ្គលនេះគឺជារឿងមិនពិតលោកថាការសម្រេចដកលោកសនសំនៀងពីក្របខណ្ឌអាវុធហត្ថនោះគឺដោយសារតែលោកបានប្រព្រឹត្តអំពើខុសឆ្គងផ្ទុយពីលក្ខន្តិកៈមន្ត្រីរាជអាវុធហត្ថនិងបានបើកបរយន្តបុកប្រត់ម្នាក់ស្លាប់ប្រើកំភ្លើងបាញ់បោះសេរីនិងបង្កហិង្សាលើប្អូនថ្លៃជាស្ត្រីលោកថាមន្ត្រីអធិការកិច្ចកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចុះស៊ើបអង្កេតរឿងនេះដែរនិងបញ្ជូនរបាយការណ៍ទៅមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសមន្ត្រីនាំពាក្យសមាគមអាត់ហុកលោកសឹងសានករណីឯនោះយល់ថាករណីនេះអាចមានភាពមិនប្រក្រតីមួយចំនួនដែលគួរតែបើកការស៊ើបអង្កេតឲ្យទូលំទូលាយលោកថាការចាត់វិធានការលើអតីតមន្ត្រីរាជអាវុធហត្ថរូបនោះនិងសេចក្តីប្រកាសព័ត៌មានរបស់មន្ត្រីអាវុធហត្ថថ្មីៗនេះហាក់មានភាពមិនទល់សង្ស័យច្រើនបលននានជាទីមេត្រីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ប្រតិកម្មទៅនឹងប្រធានសមាគមមិត្តសិល្បៈដែលបានយកឈ្មោះសមាគមទៅចូលរួមឃោសនាហែបកនយោបាយអ្នកលេងសង្គមអ្នកលេង Facebook ម្នាក់ឈ្មោះទេសនាមន្ត្រីរាជការប្រជាធិបតេយ្យសរសេររិះគន់ថាច្បាប់គឺជាច្បាប់តែមនុស្សជាអ្នកអនុវត្តអង្គការសមាគមមិនមែនរដ្ឋាភិបាលមិនអាចចូលរួមគាំទ្រគណៈបកនយោបាយណាបានទេតែនេះគឺដោយសារតែការគាំទ្រគណៈបកកាន់អំណាចក្រសួងមហាផ្ទៃនិងកជបមិនដេញដោលឬក៏ចាត់វិធានការអ្វីទោះជាសកម្មភាពនោះផ្ទុយពីច្បាប់អង្គការសមាគមនិងមិនមែនរដ្ឋាភិបាលយ៉ាងណាក្តីសារិគុណនេះគឺក្រោយពេលដែលអ្នកប្រើប្រាស់សង្គម Facebook នោះបានចែករំលែកនៅរូបភាពប្រធានសមាគមមិត្តសិល្បៈអ្នកស្រីចនច័ន្ទលក្ខិណាដែលបានបង្ហោះរូបថតជាមួយនឹងឡានដែលបិទស្លាកសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមចេញឃោសនារកសម្លេងឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាអតីតប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមលោកសុះម៉ាត់សំទោសលោកសុះម៉ាច់ឲ្យដឹងថាសមាគមគឺត្រូវតាំងខ្លួនជាអភិជាក្រិតចំពោះគណៈបកនយោបាយក៏ប៉ុន្តែបើសម្រាប់បុគ្គលវិញអ្នកសិល្បៈមានសិទ្ធិគ្រប់គ្រងគណៈបកនយោបាយដែលខ្លួនពេញចិត្តលោកសុះម៉ាចបន្តថានៅពេលដែលសិល្បករយកឈ្មោះសមាគមសិល្បៈទៅហែកឃោសនាឲ្យគណៈបកនយោបាយគឺធ្វើឲ្យតម្លៃសមាគមសិល្បៈធ្លាក់ចុះអាស៊ីសេរីមិនទាន់អាចរកប្រភពសំការបំភ្លឺពីប្រធានសមាគមមិត្តសិល្បៈអ្នកស្រីជន់ច័ន្ទលក្ខណាបានទេនៅថ្ងៃទី16ខែកក្កដានេះអាស៊ីសេរីក៏មិនទាន់អាចតាក់ទងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានដែរដើម្បីសំការបំភ្លឺចំពោះករណីនេះគឺនៅថ្ងៃទី16ខែកក្កដានេះដែរចំណែកឯនាំពាក្យគណៈចំណែកឯអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបលោកហងពុទ្ធាឯណោះ
មិនលើកទូរស័ព្ទទេប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូសង្កេតឃើញថាមិនមានអ្វីជារឿងចម្លែកទេសម្រាប់បរិបទកម្ពុជាដែលអង្គការសមាគមគាំទ្រគណបកកណ្ដាលអំណាចអាចធ្វើសកម្មភាពគាំទ្រទាំងចំហបានដោយសេរីលោកហងវិទូយល់ថាក្រសួងមហាផ្ទៃនិងកោចបនឹងមិនចាត់វិធានការលើក្រុមអង្គការសមាគមដែលគាំទ្រគណបកប្រជាជនកម្ពុជាទេប៉ុន្តែប្រសិនបើអង្គការសមាគមណាហ៊ានចេញមុខគាំទ្រគណបកផ្សេងអាចនឹងមានចំណាប់ការបាទលោកនាងជាទីមេត្រីលោកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទឈ្មោះណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍នៅវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា